រនាងជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងបញ្ហាកម្មកောកម្មការនីនៅក្នុងវិស័យកាត់ដេរវិញម្ដងក្រុមកម្មកောបានទីមទិះរដ្ឋថាភិបាលបញ្ចេញកញ្ចប់ថាវិការដែលបានមកពីការរៃអង្គះពីសប្បរសជនកន្លងមកជួយដល់ពួកគេដែលសាតែរោងចក្រជាច្រើនបានផ្ជួរការងារជាមន្តអសន្ននៅក្នុងអំឡុងពេលវិបត្តិជំងឺ Covid-19 ចាលោកហេងរស្មីរាយការណ៍អំពីរឿងនេះកម្មកောនៅរោងចក្រ Violet Apparel Cambodia កញ្ញាអង្គច័ន្ទធឿន ដែលត្រូវបានថ្កោលទោសដោយរងចាក់អាបិការងារបានបញ្ជាក់ថាក្រុមកម្មគណៈជាច្រើនអ្នកបានរងផលប៉ះពាល់យ៉ាងខ្លាំងដោយសារតែថ្លៃជួលបន្ទប់ស្នាក់នៅម្ចាស់ផ្ទះមិនបានបញ្ចុះតម្លៃស្នាក់នៅនោះទេបើទោះបីជាកម្មគណៈបានបាត់បង់ការងារធ្វើក៏ដោយកញ្ញាបានបញ្ជាក់ថាបន្ទុកធនមួយទៀតសម្រាប់ក្រុមកម្មគណៈស្ទើរតែទាំងអស់គឺជំពះបំលងពីទនីគាហើយមកខាងរោងចាក់ឈួរកាងារថាតើពួកគេមានប្រាក់ឯណាទៅសងទនីគា កញ្ញាបាននិយាយទៀតថាប្រាក់ឧបត្ថម្ភខាងក្នុងចាក់និងរដ្ឋាភិបាលកន្លងមកมันគ្រប់គ្រាន់ទៅនឹងការចំណាយប្រាក់ប្រចាំថ្ងៃនោះទេលោកជំទាវខ្ញុំមានអារម្មណ៍ថាក្តុកក្តួលមែនតើដោយសារស្ទើរតែ95ឬដល់99%ដែលកម្មកោជួយបំលងទនីគាអញ្ចឹងលោកជួយបំលងទនីគាហើយទនីគានឹងវាអត់មានមើលតើច្បាស់លាស់ហើយលោកលក្ខណៈដូចថា អ <inaudible> ីរ <wai> ីលព <conclusions> ្រៀងៗអ្នកខ្លះក៏នៅបង្ខំគាត់អ្នកខ្លះក៏នៅទៅយកាហិការគាត់ធ្វើខ្លះគាត់ទិញផ្ទះទិញអីអញ្ចឹងការរហូតដល់200ជាងហ្នឹងហើយគាត់ទទួលក្រាក់ដែលក្រុមហ៊ុនឲ្យនឹងត្រឹម30រៀលហ្នឹងយកធ្វើមកទៅវិញហើយគណៈកោធ្វើការមួយខែមួយខែហ្នឹងក្រសួងកាងារបណ្ដោះបណ្ដាវិជាជីវៈធ្លាប់បានប្រកាសថាមានរោងចក្រជាង100បានជួយកាងារជាបណ្ដោះស័នរោងចក្រខ្លះបានជួយកាងាររយៈពេលពី2ខែខ្លះទៀតរហូតដល់4ខែដែលធ្វើឲ្យគណៈកោប្រមាណចិត្ត100 ដំបង লাই នៅពេលដែលរោងចក្រប្រកាសការងារបានលើកយកហេតុផលថាគ្មានវត្ថុធានាដើមសម្រាប់គុតកងរោងចក្រតํานាងរោងចក្រនេះមួយຫນមួយបានព្រមព្រៀងផ្ដល់ប្រាក់ខែក្រុមកម្មការប្រមាណ60%ហើយខាងនាយកជឹកផ្ដល់ជូន40%ខាងរដ្ឋាភិបាលចំនួន20%ក្រឡាមកទៀតខាងរោងចក្របានប្រកាសបិទទ្វារដោយសារតើមានក្រុមហ៊ុនមិនចេះទិញខាងនាយកជួបានសັນយាផ្ដល់ប្រាក់ចំនួន30ដុល្លារឲ្យខាងរដ្ឋាភិបាល បានប្រាក់ឧបត្ថម្ភបន្តថែមទៀតចំនួន40ដុល្លារដូចនេះមានន័យថាគណៈកម្មការមេញម្នាក់ទទួលបានប្រាក់ឧបត្ថម្ភចំនួន70ដុល្លារប៉ុណ្ណោះគណៈកម្មការមេញនៅរោងចក្រកាត់ដេរសំលៀកបំពាក់នៅតំបន់អូបៃក ோம் ក្រុងភ្នំពេញដែលនិយាយសមមិនបញ្ចេញឈ្មោះបានបញ្ជាក់ថាប្រាក់ឧបត្ថម្ភចំនួន70ដុល្លារនេះมันគ្រប់គ្រាន់សម្រាប់ចំណាយនោះទេកញ្ញាបានបញ្ជាក់ថាប្រសិនបើរដ្ឋាភិបាលមិនបញ្ចេញកិច្ចអនុវត្តការដែលប្រមូលបានពីសប្បុរសជនជួយដល់ក្រុមគណៈកម្មការនោះ ពូគេมันអាចត្រង់ជីវភាពនៅក្នុងអំឡុងពេលជួការងាររយៈពេល2ខែខាងមុខនេះទៀតបានទេចាំឲ្យលើដបបាលហ្នឹងចាញ់កចប់ថាវិសាខ្លះជួយដកកម្មករចឹងហ្នឹងពូអីកម្មករទៀតផងគឺជាប់លើលាគីឬក៏អង្កាតតែងតែអ៊ីចឹងណាអញ្ចឹងទៅមួយឯងប្រងចាំដាល់ឲ្យទៅចិត្តតឹកដុល្លារអ៊ីចឹងអ៊ីចឹងគាត់ដូចថាអត់អត់ហ៊ានអីទៅៗយកទៅសងគេយកទៅទូទាត់អ៊ីចឹងពូ ប្រទេសសហភាពសាជីពកម្ពុជាលោករងឈុនបានបញ្ជាក់ថាប្រាក់ឧបត្ថម្ភដល់ក្រុមកម្មការប្រមាណ70ដុល្លារនៅក្នុងរយៈពេលជួកាងារនេះមិនអាចជួយដល់ក្រុមកម្មការបានទេលោកបានបញ្ជាក់ថាយ៉ាងហោចណាស់នយោជកនិងរដ្ឋាភិបាលត្រូវតែផ្តល់ប្រាក់ឧបត្ថម្ភប្រមាណ60ដុល្លារគឺស្មើនឹង114ដុល្លារក្នុងមួយខែដល់ក្រុមកម្មការទៅពួកគេអាចដោះស្រាយជីវភាពបានខ្លះ មកមិននេះគាត់យើងអឺឃើញព័ត៌មានខាងសហភាពអឺរ៉ុបបានផ្តល់ជំនួយដល់រដ្ឋាភិបាលកម្ពុជាប្រមាណជា60លានជាងហើយយើងគិតថារដ្ឋាភិបាលមានលទ្ធភាពនិងតម្លើងជួលក្នុងកម្មកពរវាជាតាស្ពូនស្រាលក្នុងការដឹកបន្តទុកគាត់ជឿអឺទ្រទ្រង់អាជីវភាពប្រចាំថ្ងៃរបស់ប្រពន្ធរបស់គាត់បាន អស៊ីស្រីមិនអាចតេតតងសំកាបំភ្លឺ២អ្នកនាំពាក្យក្រសួងកាងារលោកហេងសួរនិងអ្នកនាំពាក្យរដ្ឋដ្ឋាភិបាលលោកផៃសិផានបានទេដោយសារតៃទូរិស័ព្ទមិនមានអ្នកទទួលក៏ប៉ុន្តែក៏លោកមកលោកនយោរដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានបរិច្ចាគប្រាក់ខែមួយខែ10លានរៀលរបស់លោកដែលមានរយៈពេលចំនួន7ខែដល់មុននីតិកូវីដ19ក្រៅមកក៏មានមន្ត្រីរដ្ឋដ្ឋាភិបាលបានកាត់ប្រាក់ខែរបស់ខ្លួនជាបន្តបន្ទាប់ ក្លាស់មានរយៈពេល4ខែរហូតដល់6ខែហើយមុននីតិដែលបានប្រម៉ូពី ಮಂತ್ರಿ រដ្ឋការនឹងការចូលរួមពីសពរដ្ឋជននីមានចំនួនជាង10លានដុល្លារសហរដ្ឋលោកហ៊ុនសែនកាលពីថ្ងៃទី4ខែមីនាកន្លងទៅបានស្នើសុំឲ្យគ្រប់ស្ថាប័នកាត់បន្ថយប្រាក់ចំណាយប្រមាណ50%លើកលែងតែក្រសួង3តែប៉ុណ្ណោះគឺក្រសួងការបរទេសទីស្តីការគណៈរដ្ឋមន្ត្រីនិងក្រសួងពាណិជ្ជកម្មដែលត្រូវបានកាត់បន្ថយចំនួន25% ការកាត់បញ្ថលចំណាយតាមក្រសួងស្ថាប័នរដ្ឋនេះរដ្ឋាភិបាលអាចប្រមូលថវិកាប្រមាណ400លានដុល្លារសារអាមរិកដើម្បីជួយដល់ផ្នែកសុខាភិបាលរងចាំនិងក្រុមកម្មគណៈកម្មការនីដែលមានបញ្ហាប្រឈមនឹង COVID-19 ក៏ប៉ុន្តែមកទល់ពេលនេះមិនទាន់មានព័ត៌មាននៃការចាយវីរបស់រដ្ឋាភិបាលទៅលើថាវិការទាំងនេះនៅឡើយទេខ្ញុំបាទហេងតាស្មីអាស៊ីសេរី2រដ្ឋធានីវ៉ាស៊ីនតោន ជាល ੁਰ នាងជាទីមេត្រីតកតងទៅនឹងស្ថានភាពរបស់គណៈកម្មការការណីខាត់ដេដែរក្រុមគណៈកម្មការជាច្រើនអ្នកនៅរោងចក្រហ៊ូលូស្ថិតនៅភូមិប្រៃទី១សង្កាត់ចោមចៅទី៣ខណ្ឌពោសសែនជ័យបន្តតវ៉ានៅមុខរោងចក្រដើម្បីទាមទារឲ្យកែផ្ដលសំណងឲ្យបានត្រឹមត្រូវលោកស្រី VUPHI ជាកម្មការិនីនៅរោងចក្រនេះប្រាប់អាស៊ីសេរីថាគណៈកម្មការនឹងជួបជុំគ្នាប្រមាណជាង1000អ្នកនៅមុខរោងចក្រនៅព្រឹកថ្ងៃទី27ខែមេសាទៀតលោកស្រីថានៅថ្ងៃច័ន្ទសប្តាហ៍ក្រោយគណៈកម្មការទាំងអស់គ្នាគឺត អ្នកដែលបានដាក់ពាក្យលាឈប់តាមការបង្គាប់របស់ភិគីរោងចក្រនិងអ្នកដែលមិនព្រមដាក់ពាក្យលាឈប់និងមកជួបជុំគ្នាតវ៉ាទាមទារឲ្យថកែបញ្យលកម្មកោឲ្យបានច្បាស់អំពីមូលហេតុនៃការបិទរោងចក្រនិងនីតិវិធីទូទាត់សំណងតាមច្បាប់កាងារលោកស្រីថាក្រុមកម្មកោបានពឹងពាក់សហជីពខាងក្រៅរោងចក្រដើម្បីឲ្យជួយធ្វើជាតំណាងនៅក្នុងការតវ៉ានេះដោយសារតៃសហជីពនៅក្នុងរោងចក្រមិនអាចពឹងពាក់បានទេព្រោះលំអៀងទៅរកភិគីថកែរោងចក្រจนចិត្តចិន អាស៊ីសេរីមិនធានាអាចតាក់ទងតំណាងរងចាក់ហ៊ូលូដើម្បីសុំការបញ្ជាអំពីរឿងនេះបានទេនៅថ្ងៃទី25ខែមេសាចំណែកអ្នកណែនាំពីក្រសួងកាងារលោកហេងសួរក៏មិនអាចបញ្ជាអំពីរឿងនេះបានដែរដោយលោកមិនទទួលទរស្ប គណៈកម្មការអាងថារោងចក្រហូលូបានផ្ឈួរការងារកម្មករមួយខែមកហើយគឺចាប់ផ្ដើមផ្ឈួរតាំងពីថ្ងៃទី24ខែមីនាមកនៅពេលជិតដល់ថ្ងៃកំណត់បញ្ចប់ការផ្ឈួរកិច្ចសន្យាការងារនេះគឺចាប់ពីថ្ងៃទី21ខែមេសាមកខាងរដ្ឋបាលរោងចក្របានទូរស័ព្ទហៅគណៈកម្មការម្ដងម្នាក់ម្ដងម្នាក់ឲ្យដាក់លិខិតលាឈប់ពីការងារដោយប្រាប់ថាខាងរោងចក្របាត់ទ្វีដោយសារគ្មានអ្នកមកជាទិញ គណៈកម្មការខាងរោងចក្រទូតទួតប្រាឈ្នួលប្រាអតីតភាពប្រាបំណាច់និងប្រាអថៈប្រាយោផ្សេងៗមិនគ្រប់ចំនួនឲ្យគណៈកម្មការទៅពួកគេផ្ទុះការតវ៉ា ចូលនរនាងជាទីមេត្រីមន្ត្រីនំពាក្យគណៈបកកណ្ដាលអំណាចបដិស័យថាគណៈបកមិនបានចំណាយលុយតាមរយៈមន្ត្រីរបស់ខ្លួននៅក្រៅប្រទេសឲ្យជួយបញ្ចុះបញ្ជូលក្រុមអ្នកនយោបាយអាមេរិកក្នុងដើម្បីការពៀផលប្រយោជន៍ឲ្យគណៈបកនិងនយោបាយការបរទេសរបស់រដ្ឋាភិបាលកម្ពុជានោះទេការលើកឡើងនេះគឺនៅក្រៅពេលស្ថាប័នខ្លំមើលគណៈនៃភិបរបស់អាមេរិកមួយ លោកប្រដាងថាទីប្រឹក្សានឹងជាអតីតរដ្ឋមន្ត្រីជនខ្ពស់របស់ក្រុងភ្នំពេញមួយរូបបានជះលុយ70 000ដុល្លារជួយយុទ្ធនាការឃោសនារបស់គណៈបកសាធិរណារដ្ឋនៅสหរដ្ឋអាមេរិកចៅលោកមានរិទ្ធសូមជួនសេចក្តីរាយការណ៍នេះ แน่นอนពីគណៈបកប្រជាជនកម្ពុជាលោកសុកវៃសានថាគណៈបកប្រជាជនកម្ពុជាពំបានផ្ដោតថាវិការតាមរយៈលោកភូលីវុតដែលជាអតីតរដ្ឋមន្ត្រីរដ្ឋាភិបាលដើម្បីឲ្យជួយធ្វើយុទ្ធនេយការបញ្ចុះបញ្ចូលឬ lobby ដល់ក្រមនយោបាយអាមេរិកកាំងនៅសហរដ្ឋអាមេរិកនោះទេ លោកថារឿងបរិចារលួយរបស់លោកភូលីវុតគឺជារឿងឯកជនរបស់បុគ្គលហើយគណៈបព្វជិជនកម្ពុជាពុំមានជាប់ពាក់ព័ន្ធអ្វីក្នុងរឿងនេះនោះទេតែអានឹងវាជារឿងតល់ខ្លួនរបស់គាត់ណារឿងឯកជនណាมันមានប្រាក់ព័ន្ធតគណៈបកទេតួបីគាត់ជាសមាជិកគណៈបកនៅក្នុងប្រទេសកាដ ாய் គាត់តែដល់គាត់ទៅក្រៅហើយគាត់និយាយតល់ទេអានឹងស្គាល់ថាគាត់មានចំណាក់ជាមួយគណៈបកនៅក្នុងប្រទេសអាមេរិកយ៉ាងណាអានឹងជារឿងរបស់គាត់ស្រលទេ លោកសុខវស័នបន្តថាលោកខ្លួនឯងក៏មិនបានដឹងថាតើលោកភូលវិទ្ធបានលុយមកពីណាយកទៅបរិច្ចាឲ្យគណៈបាសាសាធារណរដ្ឋនៅសារារ៉ាមរិញនោះដែរលោកថាលោកពំដែធ្លាប់មានតំណែងជាមួយលោកភូលវិទ្ធនោះទេព្រោះលោកភូលវិទ្ធកាលពី10ឆ្នាំមុនបានបម្រើការងារនៅឯទីស្តីការគណៈរដ្ឋមន្ត្រីក្រុមការគ្រប់គ្រងរបស់លោកសុខអានកាលនោះលោកភូលវិទ្ធគឺជាអគ្គលេខាធិការអាញាធិការធរជាតិទទួលបន្ទុកអភិវឌ្ឍវិស័យបច្ចេកវិទ្យា កាមានិយកម្មនឹងព័ត៌មានវិជាហៅកាត់ថា나이다អាស៊ីស្រ័យបានព្យាយាមតាក់ទងលោកផៃសិផាន់មន្ត្រីនាំពីរដ្ឋាភិបាលជាចរន្តដងតាមទូរសັບកាលពីថ្ងៃទី22មេសាដើម្បីចង់ដឹងថាតើបច្ចុប្បន្នលោកភូលីវុទ្ធមានដំណែងឬនៅតែបម្រើការងារជាទីប្រឹក្សារដ្ឋាភិបាលដែរឬទេក៏ប៉ុន្តែលោកមិនលើកទូរសັບរាយការណ៍អ្នកនាំពាក្យក្រសួងប្រិយស្នីនឹងទូរក្យមនីគមលោកមាសប៉ោថាលោកភូលីវុទ្ធ ជប់បំរើការងារឲ្យស្ថាប័នអញ្ញាធម៌ជាតិព័ត៌មានវិជាដែលបច្ចុប្បន្ននេះបានខ្លាយទៅជាអគ្គនាយកដ្ឋានបច្ចេកវិទ្យាគមនាគមន៍និងព័ត៌មានឬហៅកាត់ថា ICT ក្រោមចំណុះរបស់ក្រសួងព្រៃឈើនិងទូរគមនាគមន៍លោកមីប៉ូប្រធានក្រុមប្រឹក្សាពិមូលដែលលោក Hollywood បានឈប់បំរើការងារនៅទីនោះអត់តែไอด้อมទូរិវុតអត់មានទេឥឡូវនេះไอด้อมជំនួសបានជានាយកអាជីពទាំងបានไอด้อมបានជ្រាបទេថាមូលហេតុអីបានជាไอด้อม Hollywood គាត់ឈប់ពីនំទៅបានអូបានមិនតាមមានកើតឡើងបញ្ហាអស់នោះយើងអត់ដឹងរឿងបាយតាមសេចក្តីរីការនានារបស់សាព័ត៌មានក្នុងស្រុកលោក Hollywood អាចនៅរក្សាតំណែងជាទីប្រឹក្សាផ្នែកបច្ចេកវិទ្យានិងព័ត៌មានវិទ្យាឲ្យរដ្ឋាភិបាលកម្ពុជាដដែល Capitol Hill ទី20មេសាស្ថាប័នគ្លួមມືគណនេយ្យភាពមួយរបស់សារដ្ឋអាមេរិកឈ្មោះពូរ៉ាត់ដើម្បីការទទួលខុសត្រូវនឹងសិលធរប្រចាំរដ្ឋធានី Washington បានលាតត្រដាងថាលោកភូលីវតបានបរិច្ចាគលុយចិត្ត20000ដុល្លារអាមេរិកទៅឲ្យគណៈបកសាធារណរដ្ឋដែលជាគណៈកម្មាណីរបស់លោកប្រធានាធិបតីដូណាល់ត្រាំការបរិច្ចាគ satisfy ដល់ច្រានសន្ទឹកសន្ទប់បែបនេះរបស់មន្ត្រីស្និទ្ធនឹងរបបក្នុងភូមិពេញនេះ ព្រះរាជាណាចក្រកម្ពុជាបានផ្តល់ការឧបត្ថម្ភដល់គណៈកម្មាធិការនយោបាយនិងយុទ្ធនាការឃោសនាបោះឆ្នោតរបស់គណៈបក្សសាធារណរដ្ឋនៅสหรัฐអាមេរិកការបរិច្ចាគលុយទាំងនេះបានអនុញ្ញាតឲ្យលោកពូលីវតមានវត្តមានចូលរួមនៅក្នុងកិច្ចប្រជុំនិងព្រឹត្តិការណ៍ឯកជននានាដែលអាចឲ្យលោកជួបជុំនឹងក្រុមអ្នកនយោបាយជាន់ខ្ពស់របស់สหรัฐអាមេរិករួមមានទាំងលោកប្រធាននាយករដ្ឋមន្ត្រីដូណាល់ត្រាំអនុប្រធាននាយករដ្ឋមន្ត្រីមៃផិនស៍ នឹងប្រធានក្រុមតំណាងរាស្មីទេភិតិចរបស់គណៈបកសាធិណារដ្ឋនៅក្នុងរដ្ឋាភិបាលសហព័ន្ធអាមេរិកគឺលោក Kevin McCarthy ជាដើមតាមរយៈទំព័រ Facebook លោកពូលីវុតបានបង្ហោះរូបថតលោកថតជាមួយនឹងមន្ត្រីជាន់ខ្ពស់អាមេរិកទាំងនោះបង្អួតនឹងសញ្ញាយប្រាប់ក្រុមអ្នកប្រើប្រាស់បណ្ដាញសង្គមមិនខអវ័យពីក្រុមមន្ត្រីគណៈបកកណ្ដាលអំណាច បង្ខំរូបថតពួកគេឈរថតជាមួយលោកនាយោរដ្ឋមន្ត្រីហ៊ុនសែនយកទៅដាក់តាំងធំធំនៅតាមគេហដ្ឋានឬកន្លែងធ្វើការរបស់ពួកគេចម្ងនោះអាស៊ីស្រីបានព្យាយាមតាក់ទងតលុកភូលីវុតតាមរយៈបណ្ដាញសង្គម Facebook ដើម្បីចង់ដឹងថាតើលោកបានប្រាក់ចិត្ត20000ដុល្លារនោះមកពីណាយកទៅឧបត្ថម្ភឲ្យគណៈបកសាធារណរដ្ឋនិងថាតើការបរិច្ចាគលុយទាំងនោះបម្រើឲ្យគុលដៅឲ្យឲ្យពិតប្រកາດនោះក៏ប៉ុន្តែលោកមិនបានឆ្លើយតបនោះទេ ភ្ល ba ឹមភ្លឹមក្រោយពីស្ថាប័នក្លាមើកគ្នាយភិបរបស់អាមេរិកបានលាតត្រដាងព័ត៌មាននេះហើយស៊ីសេរីបានចោទប្រកាន់ព័រមានបន្តលោកភូលីវុតបានផុសខ្លឹមសារខ្លីមួយបែបដឹងដងថារឿងនយោបាយជើងក្មេងការបោះឆ្នោតឆ្នាំ2016ចោទថារុស៊ីลูกដៃហើយលោកដូណាល់ត្រាំឈ្នះឆ្នាំ2020ចោទថាកម្ពុជាลูกដៃលទ្ធផលគឺដូចឆ្នាំ2016បើទោះជាលោកមិនបានសរសេរចំៗក៏ដោយ លោកភូលវិទដំណឹងជាចောင်းសម្ដៅទៅក្រុមអ្នកនយោបាយមកពីខាងគណៈបព្វជិះប្រជាធិបតេយ្យនៅអាមេរិកលោកភូលវិទមិនបានបរិយាយរឿងប្រភពលុយចិត្ត2សែនដុល្លារអាមេរិកដែលលោកបានបរិច្ចាគឲ្យគណៈបកសាធារណរដ្ឋនោះទេចាប់តាំងពីក្រោយពេលដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានចាប់ផ្ដើមយុទ្ធនាការកោះរំលើងប្រជាធិបតេយ្យនិងរៀបចំការបោះឆ្នោតខ្លាំងៗកាលពីឆ្នាំ2018មក រដ្ឋភិបាលដឹកនាំដោយគណបកប្រជាជនកម្ពុជាបានបង្កើនយន្តការនៅក្រៅប្រទេសគូអាកាត់សមគលជាពិសេសនៅសហរដ្ឋអាមេរិកដើម្បីពង្រឹងអត្តពលនយោបាយនិងជួយបញ្ចុះបញ្ចូលក្រុមអ្នកធ្វើគោលនយោបាយអាមេរិកកម្ឲ្យធ្វើច្បាប់ដាក់ទណ្ឌកម្មរបបក្រុងភ្នំពេញក្រសួងយុទ្ធសាស្រ្តអាមេរិកលាតត្រដាងថា របបលោកខុនសានបានជួលក្រុមហ៊ុនពីគ្រួសារអមេរិកកាំងក្នុងតម្លៃសរុបមិនតិចជាង1លានដុល្លារអាមេរិកក្នុងមួយឆ្នាំដើម្បីធ្វើយុទ្ធនាការជួយស្ដារមុខមាត់ឲ្យរបបក្រុងភ្នំពេញនិងបញ្ជ ih តំណាងរដ្ឋអាមេរិកកុំឲ្យធ្វើច្បាប់ដាក់តុនកម្មដល់ ಮಂತ್ರಿ កម្ពុជាដែលបានរំលីបជាតិអធិបតេយ្យបើទោះជាមានផាស់តាងចាក់ច្បាស់ដូចនេះក៏ដោយលោកសុខវៃសាននៅតែបដិសេធថាលោកមិនបានដឹងអំពីរឿងរ៉ាវអស់ទាំងនេះនោះទេលោកថាគណៈបពាជាជនកម្ពុជា គ្មានប <playely> ្រ <welche> ាក់តាច <laughs> ាយវ <bro> <Impossible> <jego> ាយលើសកម្មភាពនៅក្រៅប្រទេសបែបនេះនោះទេអត់ទេគ្មានលុយគេទៅជួយធ្វើផ្លូវធ្វើសាលាទៀតនៅក្នុងប្រទេសមានលុយ300ទៅរហូត80ទៅជួយនៅក្រៅទៀតទៅជួយ80ហើយយើងអ្នកប្រតទៅជួយ80នេះច្រើនតែជាទឹកប្រអស់ប្រុសធររបស់សហគមន៍សហគមន៍ជាតិទេបើមានធនវិការអីទៅជួយដល់ក្រៅទេខាងក្រៅហ្នឹងអត់ខាងក្នុងប្រទេសហ្នឹងមិនបានជួយដល់ក្រៅទេ បាធានសាខាគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសលោកអ៊ុងរទ្ធីចាត់ទុកថាករណីលោកភូលីវឌ្ឍបរិច្ចាគប្រាក់យ៉ាងច្រើនស្ថិតស្ថောបែបនេះអាចជារបៀបមួយដែលគណៈបកប្រជាជនកម្ពុជាកំពុងប្រាស្រ័យប្រោតថ្មែសជាតិនអាមេរិកកាំងហើយដែលជាមនុស្សស្និទ្ធនឹងខ្លួនឲ្យជួយបញ្ចុះបញ្ចូលក្រមអ្នកធ្វើគោលនយោបាយអាមេរិកកាំង ក៏ឲ្យធ្វើច្បាប់ដាក់តនកម្មឬប៉ះពាល់ដល់ប្រព័ន្ធក្រុងភ្នំពេញគេបញ្ចូលតាមអ្នកដែលមានជំនាញហើយអ្នកដែលធ្វើការគោកពីបងអនុប្រធានមួយដែរផ្នែកជំនការប្រទេសដែលជួយនៅនៅ80%តាមដានហើយទៅត្រូវការពួកប៉ះសិនជើមមានការតព្វពណ៌ចំពោះសម្រាប់មកក្រៅប្រទេសដើម្បីយកមកធ្វើការដើម្បីជុំលើបអពីហោប្រាដើម្បីចែកទៅពួកទៅលឺអ្នកកញ្ញបាយគឺខុស្បាប់ស្ថាប័នខ្លមើកញ្ញយភាពអមេរិកខាងលើកឡើងថា នៅនាការដែលមន្ត្រីរបបក្រុមភ្នំពេញបរាចាក់លុយដល់សម្បើមទៅក្នុងនយោបាយអាមេរិកបែបនេះអាចបញ្ជាក់ថាពួកគេកំពុងស្វះស្វាយរឱកាសដើម្បីពង្រីកអន្តពលរបស់គណៈបកកណ្ដានំណាចនៅក្នុងជួររដ្ឋបាលរបស់លោកប្រធាននាយដ្ឋមដ្ឋប័យដូណណត្រាំនិងគេញ៉ុកផលប្រយោជន៍ដើម្បីបំរើឲ្យនយោបាយរបស់គណៈបកប្រជាជនកម្ពុជាខ្ញុំបាទមេរិតអាស៊ីស្រីទីក្រុងវ៉ាស៊ីនតោន នេតិកសិកម្មចលនានិងជាទីមិត្តិសហគមន៍កសិករដែលនិយមដាំដុះនឹងចិញ្ចឹមសត្វតាមគោលការណ៍ធម្មជាតិឬសេរីរៀងបង្កើនការលក់ដូរតាមបណ្ដាញសង្គមឬហៅថាផ្សារអនឡាញក្នុងពេលផ្ទុះជំងឺកូវីដ19និងកំពុងរីកត្បាតខ្លាំង ការបង្រៀនសកម្មភាពនេះគណៈបុរដ្ឋចាប់ផ្តើមស្វែងយល់កាន់តែច្បាស់អំពីសារៈប្រយោជន៍នៃការទិញដូរតាមដំពេញតាមប្រព័ន្ធអនឡាញនិងជាមធ្យោបាយមួយដើម្បីកាត់បន្ថយបញ្ហាប្រឈមក្នុងការចម្លងមេរោគដែលបង្កឱ្យមានជំងឺកូវីដ19ចាលោកសិស្សបញ្ចប់សុំជួនសិក្តីរេការពុស្តាអំពីរឿងនេះអ្នកស្រមោរបសម្ព្រូលសហគមន៍សបោសបាយដែលជាបណ្ឌុំកសិករតាមអនឡាញផ្លៃឈើនិងចិញ្ចឹមសត្វលោកបានវិចិត្រឱ្យដឹងថាផ្សារអនឡាញ លោកផលតពលកសិកម្មផ្សៃរៀងកំពុងមានសន្ទុះការឡើងខ្លាំងក្នុងបរិយាកាសកម្ពុជាកំពុងជួបវិបត្តិជំងឺ Covid-19 ណាអាជ្ញាធរខាងនេះយងឃើញថាគូសាដែលគាត់ទូធាមកចំនួនគាត់ចាត់ដានចាប់រំតោងតបតងទៅនឹងការកម្ងောင့်តាមអនឡាញច្រើនមែនតើក្នុងរយៈពេលនេះទាំងបន្លែសាច់អីនេះដូចជាកកអីច្រដានគឺគាត់ប្រើតាមអនឡាញហើយមានការដឹកជញ្ជូនដល់ផ្ទះហ្នឹងតែម្ដងគាត់ដូចថាគាត់ជីវៀងការចេញពីផ្ទះ ជាជាវាផ្ទះហើយនៅបារម្ភពីបញ្ហាមេរោគនឹងបាទលោកបន្តថាផ្សារសហគមន៍កសិកលលក់ផលិតផលធម្មជាតិស្រីរៀងឬហៅថាអอร์ဂានិកដែលអ្នកខ្លះហៅថាផ្សារបៃតងបានបើកដំណើរការសេវាកម្មបញ្ជាទិញតាមប្រព័ន្ធអនឡាញនេះមានរយៈពេលច្រើនឆ្នាំមកហើយក៏ប៉ុន្តែเติบនឹងមានសន្ទុះកើនឡើងក្នុងអំឡុងពេលផ្ទុះជំងឺ Covid-19 ក្នុងឆ្នាំ2020នេះប្រមាណជា50%បើធៀបទៅនឹងបណ្ដាឆ្នាំមុនមុនលោកបន្តថា មធ្យោបាយដឹកជញ្ជូនទំនិញជួលអតិថិជនគឺប្រើម៉ូតូនិងរមាក់កង់3ជិះដើមចំណាយការទូទាត់ថ្លៃទំនិញអ្នកឆ្លាស់ក៏ប្រើតាមប្រព័ន្ធ credit card របស់ធនាគារឬវេតាមកេរណីធនាគារនិងអ្នកឆ្លាស់ទៀតក៏ផ្ដាល់ឲ្យជិលលុយសុទ្ធផ្ដាល់តែម្ដងទោះបីយ៉ាងណាលោកថាអតិថិជននៅតែមានការប្រុងប្រយ័ត្នដ odal ដោយពួកគាត់មិនហ៊ានចេញពីក្នុងផ្ទះមកទទួលទំនិញពីអ្នកប្រកូលទំនិញផ្ដាល់នោះទេ អីមកចំនួននេះយើងឃើញអ្នកដឹកជួនគាត់ទៅដល់គាត់អត់ឲ្យចូលក្នុងផ្ទះហើយគាត់ដើរដាក់ហើយអីវ៉ាន់នៅមុខផ្ទះហ្នឹងទៅហើយគាត់យកលុយមកដាក់ហើយគាត់ដាក់ចាញ់ចាំបានអ្នកដឹកជួនយើងគាត់ទៅទៅលុយអីហ្នឹងទៅដើរយកលុយអីហ្នឹងទៅលោកបញ្ជាក់ទៀតថាគ្រប់ប្រភេទមុខតំណែងទាំងអស់គឺជាផលិតផលក្នុងស្រុកដើរដាំដុះដោយបណ្ដាញកសិកគោរពតាមគោលការណ៍ធម្មជាតិឬសេរីរៀង តែទោះជាមួយចំនួនយើងបែបចិញ mm -hmm> ្ចឹមហ្នឹងតែគាត់ចិញ្ចឹមឲ្យស៊ីតាមកលការសារិកហ្នឹងគឺចំណ័យដែលផលិតដល់ខ្លួនឯងចឹងទៅសតីមេញឈ្មោះនារីនោះនៅក្នុងរាជធានីភ្នំពេញឲ្យដឹងថាដោយខ្លាចឆ្លងមេរោគកូវីដ -19 ដែលបង្កជាជំងឺកូវីដ -19 នោះលោកស្រីបានកាត់បន្ថយទៅទាំងទំនិញនៅទីផ្សារសាធារណៈដោយជ្រើសរើសការទាំងមហូបអាហារគ្រឿងផ្ទះបាយតាមផ្សារអនឡាញវិញនឹងបានចំណេញពីវេលាផងបញ្ហាវឹកវរកូវីដ -19 ទៅរៀងបាក់ អត People sure ់ក្រៃហើយទៅខ្ញ okay. ុំជ្រើសរកការខលទៅឲ្យគាត់វិញអញ្ចឹងលើកថាមកសប្តាហ៍នេះអញ្ចឹងខ្ញុំអាចកំងគាត់ពីរដងអីចឹងខ្ញុំរនឹកថាមហូបយើងត្រូវកាអីអញ្ចឹងទៅអឺខលកំងទៅគាត់សេវាគាត់យកមកឲ្យដល់ផ្ទះអញ្ចឹងហើយខ្ញុំវាស្រួលដែរវាចំណេញមុខចិត្តទៅវាចំណេញពេលវេលាខ្ញុំដែរអញ្ចឹងមិនបាច់ចាំទៅដល់ហាងហ្នឹងឡងទេហើយខ្ញុំស ਾਬ ពេលធ្វើវិការអីផ្សេងនៅផ្ទះអញ្ចឹងចា៎លោកសេវាកម្មបន្តថាចំពោះសេវាកម្មដឹកជញ្ជូនផ្ដល់មកឲ្យរហ័សទាន់ចិត្តចំណាយឯតម្លៃ គឺថ្លៃជាងទៅទិញនៅឯផ្សារផ្តល់បន្តិចតែมันចោលជាបញ្ហានោះឡើយហើយបើចំណាយអស់លើសពី20ដុល្លារគេមិនគិតថ្លៃសេវាដកចញ្ជួយនោះទេលោកស្រីបញ្ជាក់ដែរថាម្យ៉ាងវិញទៀតផ្សារអនឡាញមានទម្រង់ចរមុខគឺជាលក្ខណៈធម្មជាតិស្រស់ស្រស់អាចជឿទុកចិត្តបានថាមានសុវត្ថិភាពគ្មានសារធាតុគីមីដែលនឹងប៉ះពាល់សុខភាពនោះឡើយតាំងពីដំបូងឡើយអង្គការផ្សេងដាក់ជាស្ថាបនិកបង្កើតផ្សារលក់ផលិតផលកសិកដល់ជាบันไดរបស់ខ្លួន ដោយលើកទឹកចិត្តឲ្យដាំដុះតាមគោលការណ៍ធម្មជាតិសរីរាងដើម្បីថារក្សាសុខភាពអ្នកប្រើប្រាស់ផ្សារនោះមានឈ្មោះថាផ្សារសហគមន៍ផលិតផលធម្មជាតិដែលអធិធិជនភាកចរានស្គាល់ថាផ្សារបៃតងឬផ្សារសេដាក់នយោបាយប្រតិបត្តិនៃមជ្ឈមណ្ឌលសិក្សានិងអភិវឌ្ឍកសិកម្មហៅគាត់ថាសេដាក់អ្នកស្រីតុងចាន់ធៀងមានប្រសារថាតាមពិតផ្សារនេះមិនមែនជាមុខជំនួញរបស់អង្គការសេដាក់ឬស្ថិតនៅក្រោមការគ្រប់គ្រងរបស់អង្គការសេដាក់ផ្ទាល់នោះទេ វាគឺជាកម្មសិទ្ធិរបស់សមាជិកជាដៃគូសហការដោយមានអង្គការសេដាក់គ្រប់គ្រងជាគណៈជួយរៀបចំបង្កើតឡើងជួយសម្របសម្រួលលើផ្នែកបច្ចេកទេសផ្តល់ព័ត៌មានទីផ្សារចងក្រងបណ្ដាញកសិករផលិតទំនិញដើម្បីផ្គត់ផ្គង់ទីផ្សារប្រមទាំងកិច្ចការផ្សេងផ្សេងទៀតទៅតាមគម្រោងការងាររបស់ខ្លួនទទួលឡើងជាគណៈកម្មាធិការផ្នែកទីផ្សាររបស់អង្គការសេដាក់តែក្រោយមកយើងបានមានការរៀបចំឲ្យមានការគ្រប់គ្រងជាលក្ខណៈយើងហៅថាស្វ័យញត្តិខ្លួនឯងលក្ខណៈឯកជន អ្នកស្រីបន្តថាផ្សារលក់ផលិតផលធម្មជាតិចាប់ផ្ដើមពង្រីកការលក់របស់ខ្លួនតាម online តាំងពីអំឡុងឆ្នាំ2004មកម្លេះក៏ប៉ុន្តែមិនសូវមានការចាប់អារម្មណ៍ពីអតិថិជនប៉ុន្មានទេលុះមកដល់ក្នុងអំឡុងពេលផ្ទុះនៅជំងឺឆ្លង COVID-19 នៅឆ្នាំ2020នេះរួមនឹងការប្រើប្រាស់បណ្ដាញសង្គមជួយបង្កើនការផ្សព្វផ្សាយផងនោះទើបមានការចាប់អារម្មណ៍លឿននេះច្រើន ពេលមានការໄຂខ្លាចបរំនឹងការឆ្នោតជំងឺហើយនឹងការមានការប្រុងប្រយ័ត្នទៅលើការធ្វើតម្លើងផ្សេងៗហ្នឹងគឺធ្វើឲ្យអ្នកបរិភោគមួយចំនួនក៏អាចទៅចេញមកក្រៅអញ្ចឹងដូចតែប្រព័ន្ធអនឡាញហ្នឹងវាងាយស្រួលគាត់មិនទូសាបឬក៏តាក់ទងតាមផ្សារអីចឹងទៅគាត់អាចកម្ងល់បានហើយខាងផ្សារហ្នឹងក៏មានសេវាដឹកជូន តែដល់ផ្ទះទៀតអញ្ចឹងបានជិះហាយធ្វើឲ្យមានការពេញតាមប្រព័ន្ធអនឡាញហ្នឹងការការមានការឡាងចាតាទូយ៉ាងណាเนี่ยใสថាការការឡាងនេះនៅមានកម្រិតនៅឡើយហើយការប្រាស្រ័យប្រព័ន្ធបច្ចេកវិទ្យាក្នុងការទូទាត់ប្រាក់លើដំណើរការលូដោតាមអនឡាញនេះក៏នៅមានជួបការលំបាកច្រើននៅឡើយ តែផ្ទុយតាល់ការផ្ទៃលុយភិក្ខជនគឺលុយសម្រាប់លុយបង់ស្ទលហ្មងបើមិនថាតែយើងវាអត់ធានមានប្រព័ន្ធទូទាត់លុយតាមតាមអេເລັກត្រូនិកភិក្ខជនយើងអត់ធានមានយើងមានឧទោសថាកងលេខកងធនាគារអញ្ចឹងប៉ុន្តែអតីតជនខ្លះគាត់អត់មានប្រើកងធនាគារដែលអាចទៅបានធូរទេអញ្ចឹងអតីតជនភិក្ខជនគាត់នៅទូទាត់ជាសាច់ប្រាក់ឲ្យឧទោសថាទៅយើងបတ်បញ្ជូនទៅឲ្យគាត់អញ្ចឹង ក៏ផ្ញើលុយទៅតាអ្នកដែលជញ្ជូននឹងមកឲ្យតែពេលគាត់ធ្វើតាមតាមវិញឬក៏តាមស្អីយ៉ាងតាមប្រព័ន្ធពេលលុយដែលយើងហៅថាបានជា credit card មានអីណាពីជាតិអត់សូវមានប្រើ credit card អីទេហ្នឹងគឺថាខ្ញុំអីហ្នឹងភាសាសហគមន៍កសិផលធម្មជាតិមួយបានផលិតខត្តបានផ្គត់ផ្គង់ប្រតិកម្មតាមទីសាធារណៈនិងបណ្ដាញសង្គមបានសុខសេហាសេវាកម្មដឹកជញ្ជូនដល់ទីកន្លែងជាមួយនឹងស៊ុបផឺដឹក សារនេះមានអង្គការសេដាក់ជួយគាំទ្រផ្សព្វផ្សាយនិងប្រឹក្សាបច្ចេកទេសប្រមទាំងជួយសម្រប់ស្រោលមុខតំណែងទាំង lain ដែលកសិករផលិតតាមគោលការណ៍ស្រៃរៀងមុខតំណែងទាំងនោះមានដូចជាអង្គរសាច់សុទ្ធបន្លែផ្លែឈើស្ករត្នោតទឹកឃ្មុំសៀងម្រេចសាច់ក្រកត្រីងៀតសាច់ជ្រូកងៀតសាច់គោងៀតស្រាសអូកាហ្វេនិងមានផលិតផលផ្សេងផ្សេងច្រើនទៀត អ្នកសម្រពសម្រួលសហគមន៍សម្បូរសបាយលោកអានវិចិត្រឲ្យដឹងថាបច្ចុប្បន្នតូបលក់បន្លែស្រីរៀងដែលជាបណ្ដាញកសិករតាមតំណាំនិងចិញ្ចឹមសัตว์តាមគោលការណ៍ធម្មជាតិនៅទូទាំងប្រទេសមានប្រមាណ10000តូបនិងមានផលិតផលបន្លែច្រាចរប្រមាណ1000តោនក្នុងមួយថ្ងៃសម្រាប់ហាងលក់បន្លែស្រីរៀងនៅក្នុងរីធានីប្រពៃពេញមានចំនួន5កន្លែងចំណែកហាងបន្លែសวัสดิភាពតាម Standard Gap មានប្រមាណ50កន្លែងខ្ញុំបាទសេកបណ្ឌិត อาซีสไไรปีรรดเทนีวาสเนตัน